ហើយបច្ចុប្បន្នភាពនេះពុទ្ធសាសនាយើងបានផ្សាយទៅកាន់សកលលោកហើយប្រកាសណាក៏ព្រះអង្គខំរៀនទៀតហើយអ្នកដែលអត់ទាន់បានស្ដាប់នៅជ្រះថ្លាព្រះពុទ្ធសាសនានៅច្រើនណាស់ហើយរងចាំគុណម្ចាស់ក៏ព្រះអង្គទៅជួយដើម្បីអប់រំដើម្បីសំដែងអញ្ចឹងរៀននៅនេះគឺផ្ដល់ឱកាសឲ្យរៀនមិនត្រឹមតែបាលីធម្មវិន័យទេគឺអាចរៀនភាសាអង់គ្លេសអាចអនាគតទៅនិយាយភាសាអង់គ្លេសជាភាសាធម៌អាចទៅកាន់ពិភពលោកបានធ្វើឲ្យពិភពលោកមើលប្រទេសរមអង្គនៅប្រទេសយូហ្គាន់ដានៅអាហ្វ្រិកអត់មានពុទ្ធសាសនាទេនឹងឲ្យលោកមកអាមេរិកនៅកាន់នៅជាកុហកហ្នឹងថ្មមើលប្រវត្តិលោកហ៎អាហ្វ្រិកហ្នឹងខ្មៅមកជើងថ្មខ្មៅសតថ្មិញទេសក់លកញាញ់ហើយដូចដីទឹកភ្លើងខ្យល់នៅនោះវាមិនសូវល្អក៏មិនដឹងបានហើយអ្នកក្រអីច្រើនលោកចាស់មួយអង្គនោះលោកមកអាមេរិកហើយអាមេរិកហ្នឹងមានវត្តភូមាហើយវត្តភូមាហ្នឹងក៏មានមណ្ឌលសមាធិអីចឹងទៅក៏ចូលទៅក្នុងសំណាក់វត្តពុទ្ធសាសនាហ្នឹងក្រោយមកក៏ជ្រះថ្លាខ្ញុំជ្រះថ្លាក៏ដូចធ្វើឲ្យប្រទេសហ្នឹងគិតថាប្រទេសហ្នឹងមានបុណ្យដែរដែលមានអ្នកគិតដល់រឿងអស់ហ្នឹងហើយក៏បួសសម្រាប់ចិត្តបួសហើយក៏ទៅបដិបត្តិសមាធិអីហើយរៀនសូត្រពុទ្ធសាសនាដូចទៅក៏ទៅប្រទេសកំណើតវិញទៅប្រទេសយូហ្គាន់ដាហ្នឹងបានឥឡូវកើតវត្តមួយហើយនៅប្រទេសយូហ្គាន់ដានៅអាហ្វ្រិកហ្នឹងតែអាត្មាគង់តែគិតថាមានពេលមានឱកាសអីចង់ទៅធ្វើទៀនអីនៅនោះឲ្យក្មេងៗហើយក៏របៀបដូចថាធម្មយាត្រាអញ្ចឹងណាទៅអញ្ចឹងលោកមួយអង្គហ្នឹងចង់និយាយថាក្នុងមួយអង្គលោកទៅបង្កើតវត្តឲ្យផ្សាយបង្រៀនឥឡូវហ្នឹងបរៀនធម៌ក្មេងៗទេសនាឲ្យញាតិញោមនៅស្រុកលោកនឹងបានស្ដាប់បានអីចឹងចុះដីឡែកនេះគុណម្ចាស់ក៏ព្រះអង្គនេះដែលឲ្យលោកនោះមិនមែនរស់នៅក្នុងប្រទេសមានពុទ្ធសាសនាទេតែបានមាននិស័យហើយបានសិក្សារៀនសូត្រព្រះធម៌ព្រះវិន័យហើយទៅផ្សព្វផ្សាយធ្វើឲ្យជនជាតិយូហ្គាន់ដានឹងបានទទួលអាវាតរបស់ព្រះសម្មាសម្ពុទ្ធនឹងហើយដីឡែកទៅគុណចាស់ក៏ព្រះអង្គនេះនឹងរស់នៅក្នុងប្រទេសដែលមានព្រះពុទ្ធសាសនាតាមស្ថិតិ 95% នៃប្រជាជនសរុប17លានអ្នកយីច្រើនណាស់ញោមច្រើនមែនទែនសំនួរសួរថាតើយើងបានគិតដល់កន្លែងនឹងអត់គួរតែខំប្រឹងប្រែងសិក្សារៀនសូត្រហើយបើមិនមានលទ្ធភាពអីអាចជួយដល់ប្រទេសដទៃបានគឺជួយប្រទេសខ្លួនឯងណាហើយមិនមែនមក
មែនតែនៅប្រទីមានជ័យទេព្រះសង្ឃគ្រប់អង្គមានបាត់ដំបងមានឧត្តមមានជ័យមានស្វាយរៀងមានសៀមរាបមានព្រៃវែងហើយមានមណ្ឌលគិរីដែររតនគិរីហ្នឹងហើយចឹងគឺមានសឹងគ្រប់ខេត្តញោមចុះបើមួយអង្គពីរអង្គលោកមកទទួលការសិក្សារៀនសូត្រហើយលោកទៅវិញលោកកើតជាចៅអធិការលោកកើតជាធម្មកថាទេសនាផ្សព្វផ្សាយក៏ចាត់ទុកថាលោកទៅជួយផ្សព្វផ្សាយពុទ្ធសាសនាហើយដូចញោមសូត្រមិញសូមឲ្យពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកហើយអ្វីដែលញោមប្រាថ្នាគឺសូមឲ្យពិភពលោកទាំងមូលនេះបានទទួលនៅសន្តិភាពហើយដើម្បីទទួលបាននៅសន្តិភាពវាត្រូវតែមនុស្សនៅក្នុងពិភពលោកទទួលយកនៅសន្តិភាពដាក់ក្នុងចិត្តរៀងរៀងខ្លួនគឺអតោសៈគឺមិនខឹងហ្នឹងហើយមិនមានហិង្សាយកនៅវិហិង្សាធម៌អហិង្សាធម៌មកដាក់ក្នុងចិត្តឲ្យបានគ្រប់គ្នាទៅនៅក្នុងអង្គការសហប្រជាជាតិដែលជាអង្គការយៈយើងថាអង្គការយៈ